សួស្តីអ្នកទាំងអស់គ្នានេះគឺជាវីដេអូទាក់ទងជាមួយនឹង very basic formula នៅក្នុង Excel ដែលមានបូកដកគុណចែកនឹងឯងអញ្ចឹងងាយស្រួលទេដូចអ្នកគ្នាឃើញអញ្ចឹងគឺយើងដំបូងឡើយយើងធ្វើការដាក់សញ្ញាស្មើហើយធ្វើការ select ទៅលើ cell ដែលយើងចង់ធ្វើការគណនាហ្នឹងហើយដាក់សញ្ញាបូកសញ្ញាដកឬក៏សញ្ញាផ្កាយឬក៏សញ្ញាចែកយើងប្រើសញ្ញាចំហៀងសញ្ញាក្នុងវិញណាអ្នកទាំងអស់គ្នាអញ្ចឹងដូចកន្លែងដកនេះអញ្ចឹងគឺដូចគ្នាយើងអាចដកA មុន B ក៏បាន B មុន A ក៏បានដែរទាំងអស់គ្នាបូកក៏ដូចគ្នាដកក៏ដូចគ្នាយើងដាក់ cell មួយណាមុនក៏បានដែរយើងដាក់តម្លៃមួយណាមុនក៏បានដែរគាត់ប្រកាសថានៅពេលដែលអ្នកគ្នាអនុវត្តការងារជាក់ស្ដែងយើងធ្វើការគណនាឲ្យដឹងថាលេខណាដកលេខណាទៅបានហើយអញ្ចឹងការបង្កើតរូបមន្តបានហ្នឹងគឺការប្រើប្រាស់ឲ្យវាចេញជាលទ្ធផលបានហ្នឹងគឺអ្នកគ្នាធ្វើការដាក់សញ្ញាស្មើមកបន្តមកទៀតយើងធ្វើការ select ទៅលើ cell value ហ្នឹងយើងអាចធ្វើការគណនាបានហើយតើតើជាមួយនឹងសញ្ញាគុណវាខុសគ្នាត្រង់តិចថាយើងដាក់សញ្ញាផ្កាយនៅក្នុង Excel មិនមានសញ្ញាគុណមកគណនាទេបងប្អូនចំពោះកន្លែងចែកក៏ដូចគ្នាដែរអត់មានសញ្ញាចែកទេគឺយើងដាក់សញ្ញា trade មួយណាបងប្អូនដែលសញ្ញា trade នោះគឺមានតម្លៃស្មើនឹងលេខចែកដែលវាអាចចែកជាទិន្នន័យឲ្យបងប្អូនបានចំពោះករណីមួយទៀតខ្ញុំប្រើ basic ដូចគ្នាប៉ុន្តែតើតើជាមួយនឹងបូកដកគុណចែកហ្នឹងយើងមានការប្រើប្រាស់ការប្រែប្រួលមួយចំនួនតើតើជាមួយនឹង multiply ឬក៏លេខគុណហើយជាមួយនឹង addition ឬក៏លេខបូកហ្នឹងបងប្អូនហើយចំពោះសញ្ញាដកក៏ដូចជាសញ្ញាចែក division ហ្នឹងគឺនៅដដែលទេអត់មានរូបមន្តអីប្រែប្រួលទេចំពោះកន្លែង addition យើងដូរទៅជា sum ហើយចំពោះ multiply យើងដូរទៅជា product ដែលជាគុណវិញឥឡូវយើងមើលកន្លែង sum វិញដើម្បីយើងអាចធ្វើការគណនាដាក់សញ្ញាស្មើដូចគ្នាហើយយើងធ្វើការចុច tab ដើម្បីយករូបមន្តហ្នឹងណាហើយយើងធ្វើការ select ទិន្នន័យទៅចំពោះទិន្នន័យយើងអាចដាក់សញ្ញាក្បៀសក៏បានហើយ select B មុន A ក៏បាន A មុន B ក៏បានដែរ fine បងប្អូនហើយអញ្ចឹងពេលដែលបានប៉ុណ្ណឹងខ្ញុំអាចធ្វើការដាក់មួយទៀតបង្ហាញដល់គ្នាគឺយើង select អញ្ចេះតែម្ដងអត់មានដាក់សញ្ញា comma ទេអញ្ចឹងបើសិនជាព័ត៌មានដាច់គ្នាតើគ្នាអាចធ្វើការដាក់ comma ឬក៏បើព័ត៌មានជាប់គ្នាមក long row ឬក៏មក long cell column តែម្ដងតើគ្នាអាចធ្វើការ select ទាំងអស់បានអញ្ចឹងណាហើយចំពោះ product ឬក៏ multiply ហ្នឹងគឺដូចគ្នាគាត់ថានៅក្នុងរូបមន្តនេះគឺយើងថែ product យកតែម្ដងហើយបន្តមកទៀតយើងធ្វើការ select cell value ដែលយើងចង់ធ្វើការគណនាយើងអាចធ្វើការដាក់ comma ឬក៏យើងអាចធ្វើការ select ទាំងអស់ដូចគ្នាតទៅជាមួយនឹង sum មុននឹងអញ្ចឹងបងប្អូនឥឡូវនេះខ្ញុំធ្វើការដាក់ product ឡើងវិញហើយធ្វើការ select ដូចយើងបាន select នៅពេលដែលយើងធ្វើការគណនារូបមន្ត sum ណាហើយបន្តមកទៀតខ្ញុំធ្វើការទាញទិន្នន័យវាចុះក្រោមទៅវានឹងគណនាលេខផ្សេងទៀតដោយស្វ័យប្រវត្តិតែម្ដង